កៃនាំមកជូនទស្សនាដោយបាទ The Beatles ទៅកាបាកាសូហ្គាហ្វ្រីមានជាស្កោ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានកូនដូនកូនដូនបាអ្នកមីងយ៉ាងម៉េចហើយអ្នកមីងម៉ាម៉ាយ៉ាងម៉េចទៅហើយម៉ាខ្ញុំមានអារម្មណ៍ថាសាប់សំមិនឡើងទេអូអញ្ចឹងអញ្ចឹងមកមកអង្គុយមកអាបងសុំទោសខ្លួនណាបងគ្រូងទៅយកឯងដែរប៉ុន្តែពុកម៉ាក់បងគេមានបញ្ហាគ្រោះថ្នាក់ណាអញ្ចឹងក៏ធ្វើឲ្យវាស្ទះតែម្ដងទៅបងសុំទោសណាដែលបងមិនបានទៅយកប្អូននោះអូមិនអីទេបងគឺខ្ញុំដឹងថាបងគិតខ្ញុំជាងគេបើសិនជាបងគ្មានបញ្ហាអ្វីធំទេបងប្រកាសជាទៅទទួលខ្ញុំជាមិនខានឡើយនិយាយអញ្ចឹងខ្ញុំមានបងថ្លៃឲ្យនៅអេចេះតែមានហើយបងមានបងថ្លៃមកពីណាទេនិយាយតែពីជារឿងធម្មតារបស់មនុស្សប្រុសទេអូនិយាយអញ្ចឹងម៉ាក់ប៉ាអាប្អូនគេចូលចិត្តទៅលេងសៀមរាបអញ្ចឹងស្អែកជិះនាំគ្នាទៅលេងសៀមរាបតែមកទៅអូណែស្អែកនេះប៉ាមានភ្ញៀវដែលត្រូវជួបគេមកពីកូរ៉េហើយនឹងចិនប៉ាមិនបានជូនកូនទៅទេណាពីអ្នកកូនធំធំហើយតែតពីអ្នកបងប្អូនហ្នឹងទេអូប៉ុន្តែខ្ញុំចង់ឲ្យលប៉ាហើយនឹងម៉ាក់ទៅជាមួយដែរទៅស្អីម៉ាក់និងប៉ាទៅមកពីអាទិត្យមុនហ្នឹងពួកឯងទាំងពីរអ្នកទៅចុះរឿងលុយកាក់ទុកឲ្យប៉ាម៉ាក់ជាអ្នកចាត់ការឲ្យហើយដុនឯងជាកូនច្បងគេត្រូវមើលថែប្អូនអូកូនដឹងហើយនេះម៉ាក់ប៉ាខ្លាចកូនមិនចេះស្រឡាញ់ប្អូនមែនអត់ណែថាអញ្ចឹងក៏បានដែរណាកូនព្រោះកូនឯងនេះធ្វើអ្វីក៏ដោយតែងតែភ្លេចគិតថាខ្លួនឯងជាបងគេប៉ាម៉ាក់ជិះទៅមើលខ្ញុំក្នុងនេះអាក្រក់អញ្ចឹងហើយនេះហើយបានជាកូនធ្វើអីមិនបានជោគជ័យសោះអឺលោកប៉ាណែម៉ាក់ពេលនេះកូនធំធំហើយលោកប៉ាណែម៉ាក់មិនចាំបាច់មើលថែខ្ញុំក៏បានដែរបងប្រុសគាត់ចូលចិត្តនឹងស្រឡាញ់ខ្ញុំខ្លាំងណាស់គាត់មើលថែខ្ញុំបានហើយលោកប៉ាណែម៉ាក់អាយតែអញ្ចឹងល្អហើយស្អែកទៅចុះកូនបាទម៉ាក់អញ្ចឹងកូនទៅគេមុនហើយ